សួស្តីសូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយចង់បង្ហាញអ្នកតគ្នាពីរបៀបភ្ជាប់គម្រោង1ដុល្លារសម្រាប់មើល YouTube ពេញមួយសប្តាហ៍ហើយមានល្បឿនលឿនឥឡូវនេះយើងមកមើលការភ្ជាប់គម្រោង1ដុល្លារដើម្បីមើល YouTube មួយសប្តាហ៍ទាំងអស់គ្នាដើម្បីភ្ជាប់គម្រោង1សប្តាហ៍1ដុល្លារមើល YouTube គឺយើងចុចផ្កាយលេខ1លេខ3ផ្កាយលេខ62ត្រង់ជ្រុងហើយយើងចុចបញ្ជូននោះយើងនឹងបានជាប់នៅគម្រោង1ដុល្លារសម្រាប់មើល YouTube ពេញមួយសប្តាហ៍ហើយល្បឿនលឿនហើយមួយទៀតគឺរបៀបឆែកមើលលេខទូរស័ព្ទរបស់យើងបាននៅក្នុងប្រព័ន្ធ Smartphone ហ្នឹងគឺយើងចុចផ្កាយ88ត្រង់ជ្រុងហើយយើងចុចបញ្ជូនឬក៏យើងចុចផ្កាយ99ត្រង់ជ្រុងហើយយើងចុចបញ្ជូននោះយើងនឹងបានឃើញលេខទូរស័ព្ទរបស់យើងពីក្រុមហ៊ុនដែលផ្ញើមកកាន់ទូរស័ព្ទយើងផ្ទាល់ឥឡូវនេះយើងមើលពីរបៀបផ្ដាច់រិលគម្រោងដែលបានកាត់លុយរបស់យើងដោយមិនដឹងខ្លួនឬយើងចង់ផ្ដាច់រិលសេវាកម្មដូរលុយទាំងអស់ចេញគឺយើងចុចផ្កាយ1200ត្រង់ជ្រុងហើយយើងចុចជូននោះយើងបាននោះយើងនឹងបានកាត់ផ្ដាច់រិលគម្រោងដូរលុយនិងសេវាកម្មកាត់លុយរបស់យើងគ្រប់គម្រោងទាំងអស់ហើយលេខនេះគឺយើងអាចធ្វើការប្រើបានគ្រប់ប្រព័ន្ធទូរស័ព្ទទាំងអស់បានអញ្ចឹងវីដេអូនៃការបង្ហាញពីរបៀបជាប់គម្រោង1ដុល្លារសម្រាប់មើល YouTube មានល្បឿនលឿនពេញមួយសប្តាហ៍គឺសូមចាប់ត្រឹមនេះសូមអ្នកទាំងអស់គ្នាជួយចុច Subscribe និង Like នៅខាងក្រោមវីដេអូនេះផងសូមអរគុណ